ឡើងអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ឆាណែលខ្ញុំបាទឥឡូវយើងនាំគ្នាទៅមើលការវាយស្ពងខេកទាំងអស់គ្នាមើលខ្ញុំនេះជាគ្រឿងក្រៅដែលយើងធ្វើការវាយឥឡូវនេះឥឡូវយើងបានដាក់ត្បាល់ចូលហើយនេះបងមន់ត្រៀមនឹងដាក់ចូលឥឡូវនេះឥឡូវយើងវាយទាំងអស់គ្នា ប្រេងយើងចាំដាក់ជ្រោយក្រោយហើយយើងវាយឲ្យវាស្មូតឲ្យវាសប់សិន Jackson, then by your way, the jet and cut with okay, them along.